ជំរាបសួរបងតានេះស្វាគមន៍មកកាន់វគ្គសិក្សាភាសាកូរ៉េណាវេយាករណ៍ក្រុមរបស់យើងតោះឥឡូវយើងចូលដល់វេយាករណ៍បន្ទាប់គឺទម្រង់ជីម៉ាន់ដែលសិភៅនេះបើសិនជាបងប្អូនមានសិភៅកម្រិត1សាវិទ្យាក្នុងប្រូក្រាមនៅមេរៀនទី10វេយាករណ៍ទី2វេយាករណ៍ទម្រង់ជីម៉ាន់របស់យើងតោះសិក្សាជាមួយគ្នាវេយាករណ៍ទី2របស់យើងទម្រង់ជីម៉ាន់មែនទេទម្រង់ជីម៉ាន់ពីយើងបងប្អូនយើងចេះច្រើនមែនទេក៏ប៉ុន្តែមិនចឹងក៏ប៉ុន្តែទម្រង់ជីម៉ាន់យើងប្រើសម្រាប់និយាយអត្ថន័យខាងមុខអត្ថន័យខាងក្រោយប្រយោគពីរហ្នឹងគឺផ្ទុយផ្ទុយគ្នាតើអ្នកនរនេះអូខេតោះឥឡូវជាមួយនៅខាងនេះនិយមនៃគេដាក់យើងគេថាអាប់នៃយងខ្វះផាន់ដេថានន់ធៀននៃយងយន់ចូលឯសោះមកថាតេសាយងហែអាប់នៃយងមកពុទ្ធដឹងហើយអត្ថន័យខាងមុខធៀននៃយងអត្ថន័យខាងក្រោយផាន់ដេផ្ទុយតើណាយន់ចូលហៅថាតភ្ជាប់ភ្ជាប់ដល់ពេលយើងចូលឯសោះដោយតភ្ជាប់មកថាតេសាយងថាប្រើខណៈពេលមែនទេយើងប្រើខណៈពេលនិយាយតបជាប់អត្ថន័យប្រយោគខាងក្រោយផ្ទុយនឹងអត្ថន័យប្រយោគខាងមុខមែនទេមានអត្ថន័យខាងក្រោយផ្ទុយនឹងប្រយោគខាងមុខគេប្រើជីម៉ាន់ហ្នឹងដើម្បីភ្ជាប់ដែលយើងប្រែថាក៏ប៉ុន្តែមែនទេតែយើងទម្រង់នេះខ្ញុំគិតថាអត់ដាក់សិភើវិជ្ជាចំនួនទៀតដោយសារយើងងាយស្រួលដែរយើងប្រើតែមួយទេគឺយើងប្រើជីជីម៉ាន់ដូចគ្នាជាមួយជាស័ព្ទនិងគុណនាមហើយជាមួយនាមយើងមើលនៅកន្លែងនេះតិចជាមួយនាមនៅកន្លែងនេះជាមួយនាមបើសិនជាមានផាឈីមយើងប្រើអ៊ីជីម៉ាន់បើសិនជាអត់ផាឈីមយើងប្រើជីម៉ាន់តើណាបើសិនជាមានផាឈីមអ៊ីសៃខ្ញុំសរសេរជូនចោះផាឈីមីទៅមិនយកផាឈីមីអូនោះយើងប្រើជាមួយនឹងអ៊ីជីម៉ាន់តើណាហើយបើសិនជាផាឈីមអេកនោះបងប្អូនប្រើជីម៉ាន់ទៅគឺបានហើយតើណាអូខេតោះឥឡូវយើងមកឧទាហរណ៍ជាមួយគ្នាគេថា한국어공부가어때요មែនការរៀនភាសាកូរ៉េយ៉ាងម៉េចដែរ한국어어렵지만មែនតើភាសាកូរ៉េនឹងវាពិបាកក៏ប៉ុន្តែនេះវាពិបាកក៏ប៉ុន្តែជាមីសៃអូតែសប្បាយឬក៏គួរចាប់អារម្មណ៍ណាភាសាកូរ៉េបបាប៉ុន្តែគួរចាប់អារម្មណ៍អញ្ចឹងណាអញ្ចឹងគឺអាខមុកហើយនឹងអង្គុយវាផ្ទុយគ្នាបបាត្រូវបើសិនជាដូចគ្នាអូយហានភាសាកូរ៉េបបាយ៉ាងឲ្យអត់ចង់រៀននេះអញ្ចឹងអាហ្នឹងវាស្របគ្នាប៉ុន្តែបបាប៉ុន្តែចូលចិត្តវាគួរចាប់អារម្មណ៍វាសប្បាយនឹងរៀនអញ្ចឹងអាហ្នឹងវាផ្ទុយគ្នាខមុកអញ្ចឹងគេប្រើជីម៉ាន់មកប្រើហ្នឹងហើយតោះកន្លែងជាមូនគេថារ៉ាមីនស៊ីជូម៉ារ៉េតូសួរពីសៃមែនតារាមីនស៊ីនៅចុងសប្តាហ៍ផងដែរតើមានម៉ោងរៀននេះមែនទេតើមានម៉ោងរៀននេះទៅណាមិនថាអានីអភងងីលនឹងសួរពីជីម៉ានមែនគាត់ថាអត់ទេភងអ៊ីលនៅថ្ងៃធម្មតាភងអ៊ីលចាប់ថ្ងៃណាវល់ខ្វាស៊ូមុខឃឹមមែនទេ5ថ្ងៃចាំដល់សពមានម៉ោងសិក្សាមែនទេសួរពីតាមានម៉ោងសិក្សាមានម៉ោងរៀនក៏ប៉ុន្តែជូម៉ារ៉េនឹងអបសើក៏ប៉ុន្តែចុងសប្តាហ៍គឺអត់មានយ៉ាងគឺយើងប្រើជីម៉ាន់ធម្មតាវាអាបានឹងអាប៉ានឹងវាសាប់នឹងជីម៉ាន់ឆននឹងហាក់ស្អីងារមែនថាលោកប៉ាគាត់គឺជាបុគ្គលិកក្រុមហ៊ុនក៏ប៉ុន្តែខ្ញុំគឺជាសិស្សយើងអត់នេះវាសាប់វាសាប់យើងប្រើអ៊ីជីម៉ាន់មែនពីព្រោះវាសាប់វាមានផាត់ឈីមនេះអឺអញ្ចឹងយើងប្រើអ៊ីជីម៉ាន់ចុះដល់ពេលបើសិនណាអើយសាអើយសាអឺសាញ៉ាំបាយអឺសាជីម៉ាន់មែនទេដោយសារឯងនាមហ្នឹងវាអត់មានផាត់ឈីមទេអញ្ចឹងយើងប្រើជីជីម៉ាន់អញ្ចឹងបងប្អូនចំណាំកន្លែងហ្នឹងមួយមកគឺបានហើយហាត្រីគឺប៉ែថាប៉ុន្តែតើអ្នកនរគ្នា
អូខេយើងឡើងនេះខ្ញុំគិតថាងាយដែរបងប្អូនអាចយល់ហើយណាអាចប្រែតែប៉ុន្តែហើយរបៀបប្រើនៅឡើយនេះពិបាកតែរឿងនាមមួយទេនាមខ្ញុំសេះចូលឡើយនេះហើយបងប្អូនចំណាំតើមានផាត់ឈីមខ្ញុំប្រើ e ជីម៉ាន់អត់ផាត់ឈីមខ្ញុំប្រើ g ម៉ាន់អញ្ចឹងឡើយនេះគេដាក់កែអសាននឹងគុណនាមរបស់យើងមកជីម៉ាន់ចាក់ជីម៉ាន់ខាកាជីម៉ាន់ខឹតជីម៉ាន់ណាអូខេអញ្ចឹងទម្រង់ជីម៉ាន់មានប៉ុណ្ណឹងហើយយើងមកមើលខាងក្រោមមកនៅឧទាហរណ៍របស់យើងតើទូសារមុនមោស៊ីថាឡៃថាមនុស្សពាក្យនេះខុសគ្នាអ្វីមែនមោស៊ីថាឡៃថាឡាខុសគ្នាមោស៊ីអ្វីយ៉ាងតើមនុស្សពាក្យនេះខុសគ្នាអ្វីឬក៏យើងប្រែមួយទៀតថាតើមនុស្សពាក្យនេះអ្វីដែលខុសគ្នាអ្វីដែលខុសគ្នាចំពោះមនុស្សពីរនាក់នេះយ៉ាងក៏បានដែរនិយាយគេពោសិអសុំសាប់ងនេះនិយាយយ៉ាងគេដាក់ពូគីយ៉ាងគេដាក់អានជេឡាមរីកាគីឡាមែនអានជេឡាសក់កត់វែងអននីកាមរីកាចាល់តាចាល់តានខ្លីខ្ញុំមរីកាចាល់បាយហ្នឹងសពតខ្លីអញ្ចឹងនិយាយថាអាន់ជេឡានឹងមរីកាគីលជីម៉ាន់ហននីនឹងមរីកាចាល់បាយហ្នឹងគេថាអាន់ជេឡានឹងគាត់មានសពវិញក៏ប៉ុន្តែបងស្រីមានសពខ្លីអញ្ចឹងគាត់ខុសគ្នាត្រង់សពហ្នឹងហើយអញ្ចឹងយើងសាកនិយាយនៅទី1និងទី3មួយនេះទី1ទី2ទី3តាមីនហូអ៊ុនដងជួយហាតាមែនមីនហូគាត់ចូលចិត្តហាត់កីឡា형은운동을안좋아하다មែនបងប្រុសគាត់មិនចូលចិត្តហាត់កីឡាទេដល់ពេលយើងនិយាយថាម៉េចដែរយើងនិយាយថាមីនហូស៊ីនឹង운동을좋아하지만មែនយើងខ្ញុំសេះទៅ좋아하지만ចឹងខ្ញុំអានជូនមិនបាច់ទេនោះ좋아하지만មានអូខេខ្ញុំថាសេះខុសហើយសុំទោស좋아하지만ពីព្រោះអីគេអាសានគុណនាមខ្ញុំប្រើជីម៉ាន់ទាំងអស់មែនទេជីម៉ាន់ហ្យងវិញញ៉ឹងវុនដងលអានជួហេយមែនទេជួហេយតែគឺយើងនិយាយបែបហ្នឹងបែបហ្នឹងបាទអូអូវុនដងអានតោះនេះមែនមីហូស៊ីនវុនដងលជួហាជីម៉ាន់ហ្យងវុនដងលអានជួហេយមែនអានជួហេយយើងនិយាយបែបបានតោះដល់ពេលទី2គេថាអ៊ីរិងស៊ីគីកាចាក់តាអ៊ីរិងស៊ីហ្នឹងគាត់ទៀបមែនគីកាចាក់តាទៀបនាមតុងសេងគីកាខ្លាមែនបងប្រុសវិញខ្ពស់មែនគីកាខ្លាខ្ពស់យើងថាអ៊ីរិងស៊ីនឹងគីកាចាក់ជីម៉ាន់នាមតុងសេងគីកាខោយូមែនគីកាខោយូអូខេអាបន្តមកនៅកន្លែងនេះគេថាអបជីហើយអបជីនឹងអង្គយ៉ងសត្តាយ៉ាងណាលេចអតីតកាលមែនតើឪពុកបានពាក់វ៉ែនតាអនអមនីនឹងអញ្ញងអសត្តាញាមម្ដាយអត់ពាក់វ៉ែនតាទេអញ្ចឹងអបជីនឹងអញ្ញងសត្តជីម៉ាន់អមនីនឹងអញ្ញងអនសសយោមែនតាលោកប៉ាបានពាក់វ៉ែនតាប៉ុន្តែញាមម្ដាយអត់ពាក់វ៉ែនតាទេតើអ្នកទាំងអស់គ្នាកន្លែងហ្នឹងអូខេអញ្ចឹងកន្លែងហ្នឹងគេឲ្យយើងប្រើទម្រង់ជីម៉ាន់ប៉ុណ្ណឹងហើយបងប្អូនអាចយល់ដែរទម្រង់ជីម៉ាន់ហើយសូមទៅធ្វើលំហាត់នៅក្នុងសភៅអនុវត្តផងតោះឥឡូវពីគឺសួរយារ៉ាប៊ូណែខាជូគុនមោស៊ីថាឡៃអូគឺតើគ្រួសាររបស់អ្នកទាំងអស់គ្នាខុសគ្នាអ្វីដែរឬក៏មានអ្វីដែលខុសគ្នាដែរយើងអាចនិយាយថាតើគ្រួសាររបស់អ្នកទាំងអស់គ្នាមានអ្វីដែលខុសគ្នាដែរអញ្ចឹងណាអ៊ីយ៉ាគីហេពូសេសូមសាររបស់និយាយអញ្ចឹងបងប្អូនអាចនិយាយអូរីអបជីកា키가작지만저는키가커요맞네다음블록파오님곧면급보팁다니엄급보맞네형은똑똑하지만저는무똑똑해요맞네하다뭐보고형곧찰나다근데님못사이찰나다맞네형무무그냥무똑똑하다그냥이안되지않바다네
ឬក៏យើងនិយាយថាណាំធុងសេងនឹងហ្វាល់បាល់ហាត់ជីម៉ាន់ច្រើនណាស់អីគេដែរនឿយរាយមែនទេថាបងប្អូនរបស់ខ្ញុំពត់សកម្មណាស់ខ្លួនប៉ុន្តែខ្ញុំវិញអូយឺតមួយមួយអញ្ចឹងយើងអាចនិយាយបានតែបាទតោះនេះខ្ញុំបងប្អូនសាប្រកាសប្រយោគមួយពីរហើយ complete ធ្វើទៅភៅទៅលំហាត់នៅក្នុងសភៅលំហាត់របស់យើងតើតាគ្នាអូខេអញ្ចឹងមេរៀនរបស់យើងនៅវីដេអូទី1គឺចាប់ចំណងចាស់នៅវីដេអូទី10នេះខ្ញុំតើបងប្អូនអាចយល់នៅវិជ្ជាករបស់យើងហើយអាចប្រើបានធ្វើលំហាត់បានតើទាំងអស់គ្នារាល់ការសិក្សាទាំងពាក្យវិជ្ជាករដូចជាវប្បធម៌បើសិនជាបងប្អូនមានកន្លែងណាឆ្ងល់ complete comment ខាងក្រោមវីដេអូឬ channel page ខ្ញុំនឹងបកស្រាយជូនបន្ថែមតើតាគ្នាបើឆ្ងល់ត្រូវសួរតាមបាយយើងចេះទៅមុខទាំងអស់គ្នាអូខេអញ្ចឹងមានបណ្ដឹងតើឥឡូវយើងចូលទៅសិក្សាលំហាត់បន្តនៅក្នុងសៀវភៅ EM check របស់យើងនេះសៀវភៅ EM check ដែលសិក្សាអំពីទម្រង់ជីម៉ាន់អញ្ចឹងយើងមើលជាមួយគ្នាខាងក្រោមគេដាក់ថា Ilbon ត្រូវភ្យរឬវ៉ាន់សុងអាសេអមែនទេបំពេញតារាខាងក្រោមគីប៊ុនហ្យងហើយទម្រង់ជីម៉ាន់អើកន្លងនេះទម្រង់ជីម៉ាន់បងប្អូនគាត់ត្រូវថាខាងក្រោយហើយប្រយោគខាងមុខនិងប្រយោគខាងក្រោយវាផ្ទុយគ្នាទៅបានហើយហើយចំពោះគេអាសាប់ទូទៅយើងគាត់ទៅដាក់ជីម៉ាន់ពីក្រោយគឺបានតែម្ដងនៅលើគេអាសាប់ដើមណាអញ្ចឹងដូចនេះដែរមុខតាទៅជាអីមុខជីម៉ាន់មែនទេបងប្អូនមុខជីម៉ាន់ហើយបើអ៊ីលតាអ៊ីលជីម៉ាន់មែនទេបងប្អូនអ៊ីលអូខេអ៊ីលជីម៉ាន់មែនទេហើយម៉ាន់ជីម៉ាន់មែនទេបងប្អូនម៉ាន់ជីម៉ាន់បាទមកចាក់ជីម៉ាន់តើគេតោះនេះចាក់ជីម៉ាន់ចាក់ជីម៉ាន់ហើយបន្តមកនេះខាតាខាជីម៉ាន់ជួតាជួហាជីម៉ាន់ឬជួហាជីម៉ាន់បន្តមកខ្លាខឺជីម៉ាន់តើគេតោះនេះខឺជីម៉ាន់ចឹងគាត់ណាជីម៉ាន់ពីក្រោយមកណៃប៉ាប៊ូជីម៉ាន់បន្តមកទី2ទីពីរគេថាពុកគីវ៉ាកាឈីមុនចាំងលផាក់គួបូសេអមែនទេផាក់គូតាបដូមែនទេផាក់គួបូសេអមែនថាសូមបដូប្រយោគដូចទៅនឹងឧទាហរណ៍មែនឧទាហរណ៍យ៉ាងនេះប្រយោគគេដាក់ឲ្យយើងពីរបែបនេះមកហើយឲ្យយើងបដូដាក់តម្រង់ជីម៉ាន់ដើម្បីភ្ជាប់ប្រយោគទាំងពីរហ្នឹងនិយាយជាប្រយោគតែមួយវិញតោះឥឡូវយើងធ្វើជាមួយគ្នាឧទាហរណ៍ហ្នឹងគេដាក់ថាយោទុងសេងឹនអ៊ីតាណាំធុងសេងឹនអបតាមែនគេថាខ្ញុំមានប្អូនស្រីប៉ុន្តែអត់មានប្អូនប្អូនប្រុសមែនទេអញ្ចឹងយើងថាយោធុងសេងឹនអ៊ីតជីម៉ាន់ណាំធុងសេងឹនអបសយោមែនអបសយោខ្ញុំមានប្អូនស្រីប៉ុន្តែអត់មានប្អូនប្រុសតោះឥឡូវលេខ1ដល់លេខ4បងប្អូនធ្វើក្នុងសភើឲ្យហើយចាំមើលវីដេអូបន្តតោះអញ្ចឹងពេញជាមួយគ្នា1번 언니는 축구를 좋아하다មែនទេបងស្រីគាត់ចូលចិត្តបាល់តាត់오빠는축구를안좋아하다មែនទេចំពោះបងប្រុសវិញគាត់មិនចូលចិត្តបាល់តើទេអញ្ចឹងនិយាយថា언니는축구를អីដែរ좋아하지만មែនទេ하지만តើដល់នេះ오빠는축구를안좋아해요មែនទេ지만តើទី2저는한국에서살다មែនខ្ញុំរស់នៅប្រទេសកូរ៉េ부모님은ហ្វរង់ស៊ូអេសោសាលតាមែនទេចំពោះពុកម្ដាយវិញគាត់ស្នាក់នៅគាត់រស់នៅប្រទេសហ្វរង់ស៊ូហ្វរង់ស៊ូប្រទេសណាបារាំងមែនទេអញ្ចឹងយើងបំពេញជាមួយនឹងជីម៉ាន់ដាក់ទៅជាចនុនហាន់គុកអេសោសាលជីម៉ាន់មែនទេសាលជីម៉ាន់부모님은ហ្វរង់ស៊ូអេសោសាសេ요មែនទេសាសេ요ដល់3번불고기는맛있다មែនទេចំពោះម្ហូប불고기ឆ្ងាញ់មែនទេដល់នេះ불고기는피사다មែនទេ불고기는ឆ្ងាញ់មែនដែរវាអីថ្លៃមែនទេអញ្ចឹង불고기는맛있지만맛있지만អីគេដែរ
ភីសាយមែនភីសាយមែនតាអឺព្រោះគេឆ្ងាញ់ប៉ុន្តែថ្លៃតោះ4번어제는바쁘다មែនពីសម្បញ្ញរវល់오늘은안바쁘다មែនចំពោះសម្បញ្ញរវល់ហើយហ្នឹងអត់រវល់ទេយើងថា어제는바쁘지만오늘은안바빠요មែនហើយតើហើយតម្រងអានបងប្អូនធ្លាប់រៀនរួចហើយហើយតម្រងជាអន្តាក៏យើងរៀនរួចដែរមែនទេអញ្ចឹងបើបងប្អូនដាក់តម្រងជាអន្តាក៏ចេះបដូរដែរមែនទេជុកគូរឆ្វាជាអន្តាប៉ាពុជាអន្តាមែនទេអញ្ចឹងបងប្អូនត្រូវចេះតម្រងទាំងពីរហ្នឹងដើម្បីអាចនិយាយផ្លាស់ប្ដូរទៅមកគេនិយាយមួយណាក៏បងប្អូនអាចចេះបកប្រែតើឲ្យដល់គ្នាអូខេអញ្ចឹងតម្រងវេយ្យាករណ៍តម្រងជាមិនយើងមានប៉ុណ្ណឹងដែលយើងប្រែថាប៉ុន្តែសម្រាប់និយាយប្រយោគខាងមុខនឹងប្រយោគអង្គមានអត្ថន័យផ្ទុយតែគ្នាសឹងសឹងថាបងប្អូនអាចចេះនិយាយបាននៅការប្រើប្រាស់ប្រចាំថ្ងៃគឺជាធ្វើផាត់គឺជាការបកប្រែទូទៅផងដែរអូខេអញ្ចឹងពុជកតំងជីបានរបស់យើងមានប៉ុណ្ណឹងហើយជួបគ្នានៅវិជ្ជាគ្រប់តបទៀតអរគុណជម្រាបលា